ថ្ងៃនេះដាច់ខែមានកដោសម្រាប់ខ្លួនឯងហើយនាការរលែកដាំពេជ្រស្អាតឥឡូវទិញថែមទៀតទិញ2ទៀតបាទទិញថែម2ទៀតបាទអស់ប្រហែលជា1,200,000 ដុល្លារគេហើយក៏ចောင်းមានធីបសម្រាប់ឲ្យអ្នកទៅទិញឲ្យហ្នឹងយកទៅ1 2 3 4 5 6 7 8ធីប1,000អូខេដាច់ខែលុយកប់អូខេពេលដាច់ខែយើងមានចំណាយគោយើងអញ្ចឹងណាតំទីនអញ្ចឹងទៅជូនប៉ាជូនម៉ាក់អីអញ្ចឹងទៅចំបងភ្លើងសាំងឡែននេះគឺសម្រាប់ខ្លួនឯងយើងហ្នឹងយើងចាយទៅចាយមិនក្រាន់ចាយទៅដាច់ខែដាច់ដោះ